ជម្រាបសួរបងប្អូនទាំងអស់គ្នាសួស្ដីមកកាន់ Channel សាវដីព្រំសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាពីការរំចែកគឺជាផ្កាម្យ៉ាងដែលខ្មែរយើងយកនិយមដាំនៅមុខផ្ទះនៅតាមសាលារៀនគឺនៅតាមរបងផ្ការំចែកនេះយើងមើលទៅវាមានសភាពដូចជាសត្វបាក់សៃម្យ៉ាងដែលមានពណ៌ស្រស់ស្អាតការរំចែកនេះវាមានពណ៌លឿងលាយឡំជាមួយនឹងពណ៌ផ្សេងដែលមើលទៅហាក់ដូចជាបាក់សៃដែលកំពុងតែហោះហើរនេះគឺជាកម្រងរូបភាពដ៏ស្រស់ស្អាតរបស់ការរំចែកដែលមានទាំងអស់មានជាច្រើនរូបភាពនៅក្នុងវីដេអូនេះសម្រាប់បងប្អូនទាំងអស់គ្នាដែលមិនបានទាន់បានជួយចុច Subscribe សូមជួយចុច Subscribe Channel នេះផងហើយចុចសញ្ញារូបបណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីដែលតាក់ទងជាមួយនឹងការដាំដុះបន្លែនៅក្នុងបន្លែផ្ការឬរូបភាពដ៏ស្រស់ស្អាតទាំង lain ដែលតាក់ទងជាមួយនឹងផ្ការឬបន្លែនឹងរុក្ខជាតិផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជាសូមទស្សនាទាំងអស់គ្នានៅកម្រងរូបភាពការរំចែក